ទោះសារិកជនជាទីមេត្រីបន្តមកទៅទូរជ្រាបព័ត៌មានកីឡាអន្តរជាតិគឺពែព័ន្ធទៅនឹងក្លឹបប៊ុនលីបន្តយកបានអ្នកចាំទីវ័យក្មេងក្លាកោត្រាហ្វតដែលផ្ទេមកពីក្លឹបแมนเชสเตอร์ស៊ីធីក្លឹបប៊ុនលីបានសម្រេចការចុះហត្ថលេខានាំយកអ្នកចាំទីជែមត្រាហ្វតលើកិច្ចសន្យារយៈពេល៤ឆ្នាំក្នុងការត្រៀមប្រជែងលីកកំពូលអង់គ្លេស প্রিম លីក២០២៣-២០២៤នេះបយងតាមព័ត៌មានឡាយស្ក័រចេញផ្សាយនៅថ្ងៃទី២២ខែកក្កដាឆ្នាំ២០២៣កីឡាករមានវ័យ២០ឆ្នាំរូបនេះបានទៅដល់ក្លាថាន ទោះ​ជា​យ៉ាង​ណា​ដែរផ្ទេរ​មក​ពី​ក្លឹប Manchester City លឺ​ដំណឹង​ផ្ទេមិន​ត្រូវ​បាន​មក​ហាញ់បន្ត​ពីចំណាយ​ពេលកាល​ពី​រដូវ​កាល​មុនលេង​ជា​ជើង​ទៅ​កាន់​ក្លឹប Bolton ដែល​ស្ថិត​នៅ​ក្នុង League League 1សូម​ជម្រាប​ថាក្លឹប Burnley បាន​បញ្ចប់​ដោយ​បាន​ឈ្នះពិន្ទុ​រង្វាន់ Championship កាល​ពី​រដូវ​កាល​មុនដោយ​រក​បាន101ពិន្ទុមាន​ឱកាស​ឡើង​ត្រឡប់​មក​លេង​នៅ​ក្នុង League កម្ពុជា Premier League វិញ​ម្ដង​ទៀត